belakang Bengkul Keraham Lai Chandri Dan Bengkul Kiel Siam Mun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  Siam ini kecil Macah pinung buang rupa martet Mana yang sang wim dan senara Pasti mencai Pasti mencai Siasrai Lepri itu Jam ki ko bajat da, ki bat yat ki ko bajat da. Sudah ayo cepat orang lain dulu. Bapak siap dia kan? Lepasnya ada ni, jaga ko. Betul tak berkutit? Biar cuma yang ada air pasang tri. Apa? Siang cuy out, cap cuap, cempri. Rere berbaru, rere acai, rere acai lang kebuat kau, ayo buat kau, ayo berani. ยาตาดำมือดำกระเบื้องดำมือเลยดำกระเบื้องดำกระไรยังไงดำกระไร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 ดำกระ
ឡើងទៅមួយទៀតរស់យ៉ាងមុខស្យាមអត់ស្ដាប់របស់ស្យាមបាត់ដែរចាំព្រះយាទៅទៅចូលទៅបាត់ចាំព្រះពីស្ដាប់ទៅបាត់អត់ស្ដាប់ជើងរបស់ស្យាមព្រះព្រះទៅដែរអត់ទៅចាប់ព្រះអត់បាត់ឡើងទៅមួយរបស់ស្យាមចាំព្រះបើចែកជួយដល់របស់ឯងដល់មែនទេលោកយ៉ាងណាយអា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 ចមកយ៉ាងនេះគេសាយយ៉ាងនេះអត់អត់ទេបងចាំព្រះថាពីដឹងបាទអាចនិយាយដឹងបាទមុននឹងមកបាទនិយាយឆែក YouTube យ៉ាងសាច់ដែរបាទមុននឹងបាយមើលឲ្យមើល YouTube នេះចង់ឃើញទូរស័ព្ទហើយបាទពេលបាទប្រមាចាំព្រះឡានមកជួយពេលឡានបាទចាំព្រះឡានទៅមកដល់ផ្លូវទៅជ្រៅនៅរបស់ចម្រៀងឡាមិនដែរចាប់ទឹកចាប់ទឹកទី2នៅទឹកទីក្រៅប្រដៅគុំខ្មែរមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី2រោទូបាទទឹកទី3ដែរបាទជាស្រីបាទទឹកទី3បាទមិនទឹកទី2ទេលោកគ្រូជួយកំណែបាទហើយសូមជម្រាបជូនដល់បងប្អូនចាស់សិលិកជនទាំងអស់ផងដែរបាទហើយបាទបងប្អូនអាចទស្សនាបាននៅតាមទូរស័ព្ទដៃបាទស្មាតហ្វូនហើយបងប្អូនទីទូរស័ព្ទមកចុច Facebook ហើយចុច Like អាច Like 3 Page ជាមួយ Page បាទ Television អឺ TV កម្ពុជានៅ Page យន់ TV ទឹកស៊ីបាទចុច like បាទគឺបានទស្សនាការ like តនៃការគុតគ្រប់កម្មវិធីបណ្ដាលរបស់ស្ថានីយ៍យន្តម្ដងបាទហើយពេលផ្សាយបន្តនេះទៅពីជប៉ុនហើយនៅពេលផ្សាយបន្តបាទបាទច្បាស់រយរយម្ដងបាទសូមអរគុណបងប្អូនស្រាប៊ីលីអូបងប្អូនដែលបានឧបត្ថម្ភក្នុងកម្មវិធីនេះបាទគឺស្រាប៊ីលីអូវាផាចាមានឡើងនៅគ្រប់ពេលវេលាបងប្អូនបាទសាគ្រូសូមទទួលខុសត្រូវដល់យើងហើយទឹកទី3ដែលសម្រាប់ព្រឹត្តិការណ៍អន្តរជាតិទី2បាទរៀងឡៅចន្ទ្រាបាទជាមួយនឹងកីឡាករថៃមុនយ៉ាំលោកមុនទេបាទបាទរាជការនឹងមកលើកដាគឺមកយកពីម្ដងពីម៉ារ៉ាតុនបាទគឺការប្រកួតប្រលំនេះគឺប្រកួតនៅស្ទឹងជ័យបាទថ្ងៃនេះគឺមកលើកទី2គឺមកជួបជាមួយនឹងឡៅចន្ទ្រាម្ដងតែគង់ស្នាមដល់ឡៅចន្ទ្រាបាទតាមតោការប្រកួតទៀតគាត់ឡៅចន្ទ្រាទៀតបាទ
ai rồi bà ông thầy giáo cái hạ tôi chuyện tăng dần trời mà bà bị tức con ai dần đưa lao cho công ba này ai cho mặt ai clip ngay bị dần trời tay ôi áp châu đi ngay sao ngươi là ba bên thầy giáo bà cùng tên ta ôi ra thôi của thầy bà bà bây ra đà ไปขนม